សួស្តីអ្នកនរគ្នាថ្ងៃនេះយើងសិក្សាអំពីការធ្វើអក្សរកោងការធ្វើអក្សររៀងស្ដួចត្រវែងនិងការកំណត់គែមរបស់តំព័រផងដែរអូខេដំបូងខ្ញុំកំណត់ពុម្ពអក្សរជាប្រភេទពុម្ពអក្សរឆ្លាក់បាទពុម្ពខ្មែរហ្នឹងគឺខ្មែរអស់មូលឡាយបាទបន្ទាប់មកខ្ញុំចូលទៅក្នុង insert ខ្ញុំចូលទៅក្នុង tick box ខ្ញុំចូលទៅក្នុង draw tick box បាទបន្ទាប់មកខ្ញុំចុច format ខ្ញុំចុច shape outline no outline បន្ទាប់មកខ្ញុំចុច tick effect ខ្ញុំចុច transform ខ្ញុំយកប្រភេទមួយឈ្មោះថា deflect bottom បាទឥឡូវខ្ញុំទាញឲ្យធំបន្តិចអូខេខ្ញុំទាញមកចំកណ្ដាលជាការស្រេចអូខេមួយទៀតឧទាហរណ៍ថាយើងចង់ឲ្យអក្សរស្ទួយអូខេឥឡូវខ្ញុំទៅរំកណ្ដាលបន្តិច Ctrl E បន្ទាប់មកខ្ញុំបន្ថែម font ឲ្យធំបន្តិចបន្ទាប់មកខ្ញុំចូលទៅក្នុង font ខ្ញុំចូលក្នុង advance កន្លែង scale ខ្ញុំយក 50% ហើយចុច OK អូខេជាការស្រេចមួយទៀតដើម្បីដាក់ zoom ខ្ញុំចូលទៅក្នុង design ខ្ញុំចូលទៅក្នុង page border កន្លែងត្រង់ add ខ្ញុំយក mode 1តបមកកន្លែង apply to ខ្ញុំងដាក់ section កន្លែង option measure from ខ្ញុំយក tag ចុច OK OK ទៀត OK finish ជាចុងក្រោយសូមអរគុណសម្រាប់ការតាមដានរបស់អ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូបន្ទាប់